រុនសួស្តីទស្សនិកជនជាទីមេត្រីខ្ញុំបាទឈ្មោះជីងជាគ្រូនៅសហព័ន្ធកីឡាអ៊ូស៊ូហើយខ្ញុំនឹងបង្ហាត់ក្បាច់ហាត់ប្រាណជូនលោកអ្នកមុនពេលលោកអ្នកចាប់ផ្ដើមចលនាហាត់ប្រាណលោកអ្នកត្រូវកម្ដៅសាច់ដុំជាមុនសិនដើម្បីឲ្យឈាមរត់ស្រួលហើយសាច់ដុំដំណើរការល្អ